ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលមកជួបគ្នាម្ដងទៀតហើយជាបន្តទៅទៀតនេះខ្ញុំសូមលើកយករឿងរ៉ាវអបិយជំនឿរបស់ខ្មែរមួយដែលពាក់ព័ន្ធជាមួយនឹងរឿងអាបធ្មប់និយាយដល់រឿងអាប្រហែលជាបងប្អូនខ្មែរយើងជាច្រើនធ្លាប់បានឮនិងបានដឹងខ្លះៗតាក់ទងជាមួយនឹងរឿងនេះមានបងប្អូនខ្មែរយើងក៏ធ្លាប់ឮចាស់ៗនិយាយតៗគ្នា ហើយក៏មានបងប្អូនខ្មែរយើងមួយចំនួនក៏ធ្លាប់ឃើញជាស្ដែងនៅខ្លួនឯងផ្ទាល់និងមានបងប្អូនខ្មែរមួយចំនួនក៏ធ្លាប់បានដឹងតាមរយៈឯកសារនិងខ្សែភាពយន្តផ្សេងៗអញ្ចឹងថ្ងៃនេះយើងមកតាមដានស្ដាប់ទាំងអស់គ្នាថាតើអាបមានប្រវត្តិបែបណានិងមានដើមកំណើតបែបណាអាបគឺស្ថិតនៅក្នុងចិត្តរបស់ប្រជាជនខ្មែរនិងមានជំនឿជឿជាក់ថាពិតជាមានមែននៅសពថ្ងៃនេះ ដែលពពុះអាបអាចរស់នៅទីជនបទស្រុកស្រែចំការជាដើមដែលហេតុតែមានការជឿជំនឿបែបនេះហើយទើបពេលនេះយើងលើកយករឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងដើមកំណើតអាបដើមឡើយអាបមានកំណើតមកពីមនុស្សស្រីដែលហ៊ានវិជាស្នេហ៍មុខលុះសល់ស្នេហ៍នេះកាន់ជោគជាំយូរយូរទៅបានក្លាយទៅជាអាបមុននឹងរូបរាងមួយស្លាប់ អាបតែងតែធ្វើការស្វែងរកគ្រូពីងថ្មីទៀតដើម្បីសន្ធិទ្ធបន្តទៀតអាបកម្រមានភេទប្រុសណាស់ភិជាច្រើនមានតែស្រីប្រសិនបើមានអ្នកណាម្នាក់ធ្វើឲ្យរូបស្ត្រីដែលមានប្រលឹងអាបសន្ធិទ្ធកើតក្តីខឹងសម្បាវិញ្ញាណអាបនោះក៏កើតក្តីខឹងសម្បាដែរហើយនឹងទៅរកធ្វើឲ្យអ្នកនោះឈឺចុកពោះឈឺថ្កាត់ឬអាឈានទៅដល់ការលបសតិបាត់បង់ស្មារតីលែងដឹងខុសត្រូវក៏មានដែរ តែក៏មានរឿងព្រេងនិទានមួយដែលបាននិយាយតៗគ្នាថាអាបកើតចេញពីប្រទេសកម្ពុជាយើងនៅក្នុងសម័យដែលព្រះនាងខ្មែរយើងលួចចាប់ចិត្តស្នេហានិងមេទ័ពរាជសាមញ្ញក៏ត្រូវបានគេចាប់ដុតសម្លាប់បើចង់ការពារខ្លួននិងមានជីវិតរស់នៅបន្តព្រះនាងបានសូត្របាលីដែលលោកយាយមុនអាគមខ្មែរម្នាក់បានបង្រៀនទ្រង់តែដោយសារតែនាងសូត្រមិនទាន់ មកលៃអាចការពារបានត្រឹមតែពោះវៀនឡើងលើតែប៉ុណ្ណោះដោយដកក្បាលចេញពីរូបរាងកាយហើយខ្លួនប្រាណរបស់នាងក៏ឆេះអស់ទៅតាអាបជាអ្វីនៅវេលាយប់ចូលមកដល់ប្រលឹងអាបតែងតែដកតួរូបដែលដើរចេញរកស៊ីកំលងស៊ីសំណល់ឈាមកូនក្អាត់កូនកង្កែបហើយអ្វីដែលអាបចូលចិត្តបំផុតនោះគឺ មដាយនឹងកូនខ្ចីដែលទើបតែនឹងសម្រាលថ្មីថ្មីពីព្រោះអាចបង្កើតនៅអានុភាពមហិទ្ធិឫទ្ធិរបស់ខ្លួនបានភ្លើងអាបមានពណ៌ខៀវធំជាងភ្លើងអំពិលអំពែកនិងភ្លើងអំពូលផ្លឹបផ្លែតផ្លឹបផ្លែតដូចជាអំពិលអំពែកនោះទេគឺវាភ្លឺធ្លោរហូតប៉ុន្តែបើការណាវាចង់បំបាំងខ្លួនចេញពីឧបសគ្គអ្វីមួយវាអាចនឹងពន្លត់ភ្លើងនោះឲ្យងងឹតមួយរយៈសិន លុះសភាពការបានធម្មតាវិញអាបនឹងបន្តបំភ្លឺភ្លើងរបស់វាទៀតបន្ទាប់ពីការដើររកចំណីពេលយប់ឆ្អែតឆ្អន់ហើយនោះប្រលឹងភ្លើងរបស់អាបនឹងវិលត្រឡប់ទៅចូលក្នុងរូបរាងស្ត្រីនោះវិញក៏ប៉ុន្តែបើសិនជាជួបចៃដន្យនៅរឿងអាក្រក់ណាមួយដូចជាត្រូវអ្នកស្រុកឬក៏គ្រូសិល្ប៍ចាប់បានចងដោយមុនគាថាវិញរូបដែលសន្ធិទ្ធនោះ ក៏ត្រូវធ្លាក់ខ្លួនឈឺនិងឈឺស្លាប់ភ្លាមៗផងដែរអាបមិនមែនមានតែនៅក្នុងសង្គមខ្មែរប៉ុណ្ណោះទេនៅមានបណ្ដាប្រទេសជិតខាងមួយចំនួនទៀតដូចជានៅទ្វីបអាហ្វ្រិកអូស្ត្រាលីឥណ្ឌាឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃឡាវជាដើមក៏មានដែរអ្នកជំងឺដែលត្រូវអំពើរបស់អាប គឺការឈឺចុកពោះយ៉ាងខ្លាំងក្លាដាក់ថ្នាំអ្វីក៏បំត្រូវហើយកែភ្នែករបស់អ្នកជំងឺចេះតែក្រឡេបក្រឡាប់ខុសពីធម្មតាបាទបងប្អូនទាំងអស់គ្នាការរៀបរាប់ត្រួសត្រាសខាងលើនេះគឺពាក់ព័ន្ធជាមួយនឹងប្រវត្តិក៏ដូចជាដើមកំណើតរបស់អាបហើយខ្ញុំក៏សូមបញ្ចប់នៅវីដេអូប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូតាំងពីដើមរហូតដល់ចប់ ហើយសង្ឃឹមថាយើងនឹងបានជួបគ្នានៅក្នុងវីដេអូថ្មីៗបន្តទៀតបាទពេលនេះសូមអរគុណសូមជម្រាបលា